គ្គស្នងការនគរបាលជាតិបានណែនាំឲ្យមន្ត្រីសមត្ថកិច្ចទាំងឡាយនៅតាមបណ្ដោយព្រំដែនទាំងអស់ត្រូវរាយការណ៍ព័ត៌មានអំពីសភាពការនៅតាមព្រំដែនដែលខ្លួនគ្រប់គ្រងដើម្បីងាយស្រួលតាមដាននិងគ្រប់គ្រងស្ថានភាពតាមព្រំដែនទាំងនោះទីភ្នាក់ងារព័ត៌មានកម្ពុជា AKP នៅថ្ងៃនេះឲ្យដឹងថាអគ្គស្នងការនគរបាលជាតិលោកនេតសាវឿនបានណែនាំដល់មន្ត្រីតាមព្រំដែនរបស់ខ្លួនដូច្នេះធ្វើឡើងក្នុងកិច្ចប្រជុំការងារព្រំដែននគរបាលជាតិកាលពីថ្ងៃម្សិលមិញលោកឧត្តមសេនីយ៍នាតសាវឿនបានលើកឡើងនូវបញ្ហាចំនួន3ចំណុចរួមមានកត្តារចនាសម្ព័ន្ធនិងការដឹកនាំនិងគ្រប់គ្រងកម្លាំងនគរបាលការពារព្រំដែនយន្តការថ្នាក់ជាតិដែលគ្រប់គ្រងលើកិច្ចការព្រំដែននិងទិសដៅឆ្នាំ2019របស់អគ្គស្នងការនគរបាលជាតិកន្លងមកបទល្មើសមួយចំនួនតែងកើតឡើងតាមច្រកព្រំដែនដូចជាបទល្មើសគ្រឿងញៀនការរត់ពន្ធឈើខុសច្បាប់ក្រៅប្រទេសពិសេសប្រទេសវៀតណាមការរត់ពន្ធមនុស្សឬជួញដូរមនុស្សការរត់ពន្ធអាវុធនិងការរត់ពន្ធទំនិញប្រើប្រាស់ខុសច្បាប់ជាដើមកាលពីខែមីនាឆ្នាំ2018អាជ្ញាធរខេត្តស្ទឹងត្រែងបានឃាត់ខ្លួនជនជាតិខ្មែរ3នាក់ដែលធ្វើដំណើរតាមរថយន្តក្រុងពីប្រទេសឡាវមកភ្នំពេញដោយសមត្ថកិច្ចរកឃើញថាជនសង្ស័យទាំងនោះបានដឹកជាជូនថ្នាំញៀនមេតាមហ្វេតាមីនម្សៅចំនួន120គីឡូក្រាមក្នុងរថយន្តក្រុងនោះយោងតាមសេចក្តីរាយការណ៍អាជ្ញាធរជាតិប្រឆាំងគ្រឿងញៀនក្នុងឆ្នាំ2018បានឲ្យដឹងថាភ្នាក់ងារមានសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនចំនួនជាង 8,000 ករណីដោយរឹបអូសគ្រឿងញៀនគ្រប់ប្រភេទបានចំនួនជាង500គីឡូក្រាម